សូមអញ្ជើញលោកអ្នកនាងចុច បញ្ហានៃការប្រែប្រួលអាកាសធាតុគឺជាអតិភិបមួយក្នុងបណ្ដាអតិភិបសំខាន់របស់លោកបៃដិនតទៅទៀតនេះសូមលោកអ្នកនាងស្ដាប់សេចក្ដីរាយការណ៍ទាំងនេះដូចតទៅការពីពាក់កណ្ដាលខែវិច្ឆិកាព្រះសង្ឃពីរអង្គបានសម្រេចនិមន្តចេញពីប្រទេសកម្ពុជាក្នុងគោលបំណងដើម្បីកិច្ចពិការចាប់ខ្លួននិងផ្សឹកប្រជាជនបូបេតដែលជាសកម្មជនសង្ឃការពីរព្រៃឈើ នឹងចងក្រោយចេញព្រះភ័ក្រតវ៉ាទាមទារឲ្យដោះលែងមេដឹកនាំសហជីពលោកក្រុងឈុនមានសង្ឃដីកាថាព្រះដេចគុណមិនចង់ចាក់ចេញពីកម្ពុជានោះទេប៉ុន្តែកលតិសៈនេះមិនអាចឲ្យព្រះដេចគុណគង់បានព្រះដេចគុណមានសង្ឃដីកាទៀតថាអញ្ញាធម៌កម្ពុជាមានបំណងបោសសម្អាតព្រះសង្ឃដែលហ៊ានការពារយុតិធធម៌សង្គមលោកសុនណារិនរីកាឲ្យ ក្រោយពេលដែលព្រះអង្គបានលាក់ប្រកាយក្នុងខេត្តឧដុង្គមានជ័យជាប់ព្រំដែនថៃចាប់តាំងពីដើមខែសីហាចុងក្រោយនេះព្រះអង្គដែលជាសកម្មជនសង្ឃមួយអង្គការពីព្រៃឈើបានសម្រេចនិមន្តចាក់ចេញពីប្រទេសកម្ពុជាទៅប្រទេសថៃដោយបារម្ភពីការចាប់សឹកព្រះអង្គកំពុងស្វាស្វែងរកសិទ្ធិជ្រកកោនដោយសកម្មជននយោបាយផ្សេងៗជាច្រើនអ្នកទៀតដែលរងការធ្វើទុកបុកម្នេញពីអាជ្ញាធរកម្ពុជា ក្រោមការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលកាន់អំណាច34ឆ្នាំមកហើយចាប់តាំងពីដើមខែសីហាមកព្រះអង្គបូបេតព្រះជន្ម34វស្សានិងព្រះអង្គមួយអង្គទៀតគឺព្រះដាជគុណស៊ឹមសុវណ្ណឌីព្រះជន្ម59វស្សាបានចាប់ផ្ដើមលាក់ប្រកាយក្រោយទទួលបានព័ត៌មានថាអាជ្ញាធរចង់ចាប់ខ្លួនព្រះអង្គស្របពេលដែលព្រះអង្គបានចេញព្រះភ័ក្រនៅកន្លែងតវ៉ា ទាមទាររកយុត្តិធម៌ដល់លោករងឈុនមេដឹកនាំសហជីពអ្នកចូលរួមប្រមាណ 20 នាក់រួមមានទាំងព្រះសង្ឃមួយអង្គព្រះនាមកាសរាយគង់នៅវត្តមួយក្នុងខេត្តបាត់ដំបងត្រូវបានចាប់ខ្លួនដាក់ពន្ធនាគារនៅភ្នំពេញក្រោយឡើងមកតវ៉ាការចាប់ព្រះសង្ឃផ្សឹកនិងចោទពីបទញុះញង់បង្កឲ្យមានភាពវឹកវរដល់សន្តិសុខសង្គមនាំឲ្យព្រះអង្គបូបេតដែលជាសមាជិកនៃបណ្ដាញព្រះសង្ឃឯករាជ្យ ដើម្បីយុទ្ធធរសង្គមកិច្ចប្រកាយមុនចាក់ចេញពីប្រទេសកម្ពុជាវាសនាបោះអាត្មាអត់ខុសពីវាសនារបស់អង្គការសហជីវិតទីសាការងារយើងធ្វើដូចគ្នាជាងទៅតវ៉ាយើងទៅគ្រប់គ្រងការអោយអស់លីលីគូរងឈុនព្រះអង្គបានទទួលព័ត៌មានថាមានការចេញបញ្ជីឲ្យចាប់ប្រកាយរបស់ព្រះអង្គនៅក្នុងស្រុកអន្លង់វែងខេត្តឧដុង្គមានជ័យនៅពេលដែលព្រះអង្គលាក់ប្រកាយ ក៏ភាពនៅវាអត់មានសមត្ថភាពទៅខ្លួនទេទីមួយគឺថាយើងបានលាក់ខ្លួននៅក្នុងព្រៃមួយនៅក្នុងខេត្តឧដុង្គមានជ័យហ្នឹងគឺជិតមុនខែជិតមុនខែដល់ពេលគេតាមបានយើងគេដឹងហើយគេប៉ុនប៉ងទៅចាប់អាត្មាទៅល្ងាចនៅក្នុងព្រៃក្នុងព្រៃមួយកន្លែងដែលគេថាបានព័ត៌មានពីប្រធានសង្ឃប្រធានលោកគ្រូហ្នឹងដែលគេឲ្យលោកប្រាប់ឲ្យយើងទីខ្លួនចេញចាប់តាំងពីដើមខែសីហាគឺអស់រយៈពេលជាង 4 ខែមកហើយដែលព្រះអង្គបានលាក់ប្រកាយក្នុងខេត្តឧដុង្គមានជ័យមុននឹងព្រះអង្គបានសម្រេចចាកចេញពីប្រទេសកម្ពុជាទៅប្រទេសថៃកាលពីថ្ងៃទី 17 ខែវិច្ឆិកា អសមមិនចង់ឲ្យមានការចាប់ខ្លួនជាពិសេសគឺអសមមិនចង់ថាប្រដៅភេទជាអ្នកឌូនេះចង់នៅភេទជាអ្នកឌូនេះថាពីទីតូចឲ្យយើងពេញរដប់ឆ្នាំមួយមកដល់ពេលនេះវាអាត្មាមិនទាន់នៅទៅឆ្លងភេទជាអ្នកឌូននឹងជាភេទមួយដែលល្អដល់អាដាមសម្រាប់ខ្លួនឯងព្រះអង្គបូបេតបានចាប់ផ្ដើមបួសជាព្រះសង្ឃតាំងពីព្រះអង្គមានព្រះជន្មដល់13វស្សានៅក្នុងភូមិស្រែវាលខាងលិចឃុំដងកំបិតស្រុកសណ្ដាន់ខេត្តកំពង់ធំ ដែលជាតំបន់សម្បូរទៅដោយព្រៃឈើគឺព្រៃឡង់ដែលជាព្រៃអភិរក្សចុងក្រោយមួយរបស់កម្ពុជារិចធំធាត់ក្នុងតំបន់ព្រៃឡង់នេះហើយដែលធ្វើឲ្យព្រះអង្គស្រឡាញ់ព្រៃឈើហើយព្រះអង្គក៏បានក្លាយជាសកម្មជនមួយអង្គការពារព្រៃឈើរបស់កម្ពុជាដែលបានបាត់បង់ក្នុងទំហំដ៏ធំបន្ថែមពីនេះព្រះអង្គក៏ចង់ឃើញយុត្តិធម៌សង្គមដោយចូលរួមតវ៉ាទាមទាររកយុត្តិធម៌ដល់អ្នកតស៊ូសិទ្ធិមនុស្សដូចជាករណីលោករងឈុនជាដើមព្រះអង្
ផ្ទះរបស់ព្រះអង្គនៅក្បែរវត្តហើយឃើញសាច់ញាតិបួសជាសង្ឃធ្វើឲ្យព្រះអង្គចង់បួសដោយមិនមានឪពុកម្ដាយបង្ខិតបង្ខំនោះទេព្រះអង្គបូបេតជាកូនទី2ក្នុងគ្រួសារដែលមានបងប្អូន5នាក់ប្រុស4នាក់និងស្រី1នាក់ឪពុកម្ដាយរបស់ព្រះអង្គជាអ្នកធ្វើស្រែចម្ការនៅក្នុងខេត្តកំពង់ធំគឺដើមស្រូវនិងដើមស្វាយចន្ទីចំណែកឪពុកជាអតីតទាហានចូលនិវត្តន៍ម្នាក់ដែលទទួលបានប្រាក់ខែប្រមាណ600,000រៀលក្នុងមួយខែម្ដាយរបស់ព្រះអង្គបូបេតគឺអ្នកស្រីអុកភួនអាយុ57ឆ្នាំមានប្រសាសន៍ថាអ្នកស្រីបារម្ភខ្លាចកូនប្រុសត្រូវចាប់ខ្លួននៅក្នុងប្រទេសចាប់តាំងពីអ្នកស្រីមិនបានជួបកូនដោយផ្ទាល់អស់រយៈពេល5ខែមកហើយអ្នកស្រីជាកសិករធ្វើស្រែចម្ការក្នុងភូមិស្រែវាលខាងលិចឃុំដងកំបិតមានប្រសាសន៍ថាអើបើនៅក្នុងប្រទេសមានគេចាប់រហូតគេចាប់ខ្លាចគេនៅគេចាប់គេចងអីមានចង់ឲ្យកូនគេធ្វើបាបមានចង់ឲ្យគេធ្វើបាបកូនណាបណ្ដាពេលកូនជាប់កាលម្បប្រមាណខែនេះគេមានគេចិត្តដែរគេចិត្តដូចថាមិនបានលោបៀតកូនហើយមិនបានលោមើលកូនទៅឃើញកូននៅតាមទូរស័ព្ទទេតែបានឃើញកូនដល់កាលពីដើមខែមិថុនាសកម្មជនសង្ឃល្បីឈ្មោះមួយអង្គគឺព្រះអង្គលួនសុវត្ថិត្រូវបង្ខំឲ្យផ្សឹកក្នុងការចោទប្រកាន់សន្តានាស្នេហាជាមួយមនុស្សស្រីក្រោយមកតុលាការខេត្តសៀមរាបក៏បានសម្រេចចោទប្រកាន់ព្រះអង្គពីបទរំលោភសិទ្ធិសន្តិវៈតែព្រះអង្គបានច្រានចោលការចោទប្រកាន់នេះនិងលើកឡើងថាញោធរកម្ពុជាធ្វើបាបព្រះអង្គព្រះអង្គលួនសុវត្ថិបានភៀសព្រះកាយសុំសិទ្ធិជ្រកកោននៅប្រទេសស្វីសរហូតដល់បច្ចុប្បន្ននេះប៉ុន្តែរឿងរ៉ាវរបស់ព្រះអង្គបូបេតផ្ដើមចេញពីការចូលរួមតវ៉ាឲ្យដោះលែងលោករងឈុនភ្លាមភ្លាមបន្ទាប់ពីចូលរួមតវ៉ាគណៈសង្ឃរាជធានីភ្នំពេញក៏បានចេញលិខិតមួយច្បាប់និមន្តព្រះសង្ឃទាំងអស់នៅក្នុងវត្តប្រយូរវង្សកន្លែងដែលព្រះអង្គបូបេតគង់នៅឲ្យចូលរួមកិច្ចប្រជុំមួយដោយមិនបានប្រាប់ពីគោលបំណងយោងតាមលិខិតមួយច្បាប់ចុះថ្ងៃទី4ខែសីហាគណៈសង្ឃនៅភ្នំពេញបាននិមន្តព្រះគ្រូអនុគុណសហការីអនុគុណខណ្ឌចំការមននិងព្រះចៅអធិការព្រះសង្ឃទាំងអស់ក្នុងវត្តប្រយូរវង្សចូលរួមប្រជុំមួយនៅសាលាគុណរាជធានីភ្នំពេញនៅវត្តបទុមវតីនៅថ្ងៃទី5ខែសីហាវេលាម៉ោង2រសៀលពិធីនេះនៅក្រោមអធិបតីភាពព្រះអង្គខឹមសនព្រះមេគុណរាជធានីភ្នំពេញលិខិតមួយច្បាប់នេះហើយទើបធ្វើឲ្យព្រះអង្គបូបេតមានការសង្ស័យថាគណៈសង្ឃមានបំណងផ្សឹកព្រះអង្គនិងចាប់ព្រះកាយមកបានទទួលព័ត៌មានពីមកទៀតនៅក្នុងទីបានប្រាប់ថាអញ្ញាធម៌គេកំពុងតែបោះសម្អាតគេឲ្យស្អិននេះគេទៅបោះសម្អាតព្រះសង្ឃដែលអ្នកដែលជួចចាល់ក្នុងសង្គមគេបោះសម្អាតឲ្យអស់ព្រះអង្គបូបេតជាអ្នកសិក្សាខ្ពង់ខ្ពស់ជាងគេក្នុងចំណោមបងប្អូនទាំងអស់របស់ព្រះអង្គព្រះអង្គបានបញ្ចប់បរិញ្ញាបត្រចំនួន2គឺខាងផ្នែកសង្គមវិទ្យា1និងខាងផ្នែកច្បាប់1ព្រះអង្គក៏បានបន្តការសិក្សាកម្រិតខ្ពស់មួយទៀតរហូតដល់បញ្ចប់ថ្នាក់អនុបណ្ឌិតផ្នែករដ្ឋបាលសាធារណៈបន្ថែមពីការស្រឡាញ់ការសិក្សានិងការបដិញ្ញាចូលរួមកិច្ចការសង្គមព្រះអង្គបានចូលរួមយ៉ាងសកម្មក្នុងការការពារប្រៃឈើនិងទាមទាររកយុត្តិធម៌សង្គមចាប់តាំងពីដើមឆ្នាំ2013មកពេលដែលស្មាតបួហើយស្មាតព្យាយាមសិក្សាពីសង្គមហើយព្យាយាមចូលរួមធ្វើការដើម្បីសង្គមជាតិនេះចង់ឲ្យសង្គមជាតិនេះមានការផ្លាស់ប្ដូរវិវត្តពីរបបសង្គមកុម្មុយនីសឲ្យទៅជារបបសង្គមជាតិតែដោយសារស្មាតគូបាររបស់ស្មាតគឺថាស្រឡាញ់សង្គមជាតិតែព្រះអង្គខឹមសនព្រះមេគុណរាជធានីភ្នំពេញមានសង្ឃដីកាថាគណៈសង្ឃមិនមានគម្រោងផ្សឹកព្រះអង្គបូបេតនោះទេព្រះអង្គបន្តថាការនិមន្តព្រះសង្ឃទាំងអស់នៅវត្តប្រយូរវង្សក្នុងខណ្ឌចំការមនដោយចង់សួរអំពីការស្នាក់នៅវត្តថាតើអាចស្នាក់នៅបានទេដោយសារមានប្រជាពលរដ្ឋច្រើនរស់នៅជុំវិញវត្តត្រង់ថាមានអីពាក់ព័ន្ធនឹងចាប់អង្គណាដូចមិនមានទេខ្ញុំក៏មិនចេះតែបំផ្លាស់អ្នកប្រហែលជាមកពីចង់ទៅក្រៅប្រទេសចេះតែចង់ឆ្លើយបំផ្លាស់ហើយអញ្ចឹងទៅហ្នឹងហើយព្រះមេគុណសង្ឃរូបនោះឲ្យដឹងទៀតថាកន្លងទៅមានការហាមព្រះសង្ឃកុំឲ្យចូលរួមបាតកម្មឬតវ៉ានានាដែលព្រះអង្គថាមានលក្ខណៈមិនសមរម្យនិងខុសឆ្គងគណៈសង្ឃមានតួនាទីមួយហាមគាត់មិនឲ្យធ្វើហ្នឹងហើយមិនឲ្យធ្វើបើត្រូវជានៅប្រព្រឹត្តកន្លងគណៈសង្ឃនឹងឲ្យលាចាកសិក្ខាបទចេញពីអ្នកបួសទៅជាគ្រហស្ថវិញព្រោះហ្នឹងហើយអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រមិនអាចបញ្ជាក់ថាតើអញ្ញាធមតាមចាប់ប្រកាយព្រះអង្គបូបេតនិងព្រះសង្ឃផ្សេងទៀតឬយ៉ាងណាប៉ុន្តែលោកថាអញ្ញាធមចាប់តែអ្នកចូលរួមបាតកម្មខុសច្បាប់តែប៉ុណ្ណោះតែទីចាប់គឺចាប់តែអ្នកណាដែលមាន
ធ្វើសកម្មភាពរត់ខំនឹងច្បាប់ឧទាហរណ៍គេបានហាមច្បាប់បានហាមឃាត់ហើយយើងនៅវាប្រពន្ធរមឹកយើងទៅទៀតតែនឹងត្រូវច្បាប់ដោះស្រាយគឺបងវិញទៅតើបងមានជាប់ពាក់ព័ន្ធនឹងការបានប្រកាសខុសច្បាប់អីនេះត្រឡប់មកព្រះអង្គបូបេតវិញដែលកំពុងគង់នៅប្រទេសថៃនិងរងចាំការអនុញ្ញាតឲ្យស្នាក់នៅជាជនភៀសខ្លួនព្រះអង្គមានបំណងធ្វើជាអ្នកនយោបាយមួយរូប បើមានឱកាសដោយសារព្រះអង្គចង់ធ្វើជាតំណាងរាស្ត្រដើម្បីចូលរួមក្នុងកិច្ចការជួយប្រជាពលរដ្ឋតែយើងទៅយើងចង់ធ្វើនយោបាយរបស់ឆ្នាំមួយទៅមួយទៀតយើងអាចមកធ្វើនយោបាយនៅយើងសឹកធ្វើនយោបាយទៅវិញព្រះអង្គបន្តថាព្រះអង្គមិនចង់ចាក់ចេញពីកម្ពុជានោះទេហើយព្រះអង្គចង់គង់នៅក្នុងប្រទេសដើម្បីអាចចូលរួមសកម្មភាពសង្គមបាន ប្រជាជនប្រទេសជាតិរបស់ខ្មែរយ៉ាងខ្លាំងព្រោះខ្មែរមិនចង់នៅប្រទេសជាតិទេជាបាត់ខ្មែរនឹងថាទៅលំបាកតស៊ូមកថាចង់នៅក្នុងទីដីរបស់ខ្លួនឯងតែកាលៈទេសៈនេះជាកន្លែងមួយបានព្រោះអញ្ចឹងហើយយើងសម្រេចចិត្តតែមានការសុខស្ដាយដែលធ្វើបាននៅក្នុងប្រទេសព្រោះថាចង់ធ្វើការងាររបស់សង្គមអាត្មារីការពីរិទ្ធនីភ្នំពេញខ្ញុំសុនណារិន VOA អស់លោកអ្នកនាងជាទីមេត្រី VOA សូមជម្រាបជូនលោកអ្នកនាងឲ្យបានជ្រាបថាលោកអ្នកនាងអាចស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរលើកក្នុងមួយថ្ងៃការផ្សាយពេលព្រឹកគឺចាប់ពីម៉ោង5ដល់ម៉ោង530 នាទីនិងការផ្សាយពេលរាត្រីចាប់ពីម៉ោង830 នាទីដល់ម៉ោង930 នាទីតាមរលកវិទ្យុកម្រិត 1575 kHz សូមអរគុណ ពាណិជ្ជកម្មរបស់ប្រទេសចិននៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកត្រូវបានគេឃើញយ៉ាងច្បាស់ថ្មីៗនេះនៅពេលដែលកិច្ចព្រមព្រៀងពាណិជ្ជកម្មធំបំផុតនៅក្នុងពិភពលោកមួយទើបតែត្រូវបានចុះហត្ថលេខាដោយបណ្ដាប្រទេសក្នុងតំបន់ចំនួន 15 លោកសៃបាល់ដាស្គូតានៃ VOA រីកាអំពីរឿងនេះហើយលោកចាប់ចត្រាជួនសេចក្តីប្រែសម្រួលដូចតទៅមេដឹកនាំមកពីប្រទេសចំនួន 15 នៅតំបន់អាស៊ីប៉ាស៊ីហ្វិក បានចុះហត្ថលេខាលើកិច្ចព្រមព្រៀងភាពជាដៃគូសេដ្ឋកិច្ចទូលំទូលាយក្នុងតំបន់ ឬ Regional Comprehensive Economic Partnership ហៅកាត់ថា RCEP កាលពីថ្ងៃទី 15 ខែវិច្ឆិកា មេដឹកនាំទាំងនោះបានសរសើរដល់កិច្ចព្រមព្រៀង RCEP ដែលត្រូវបានគេចាត់ទុកថាជាកិច្ចព្រមព្រៀងពាណិជ្ជកម្មធំបំផុតនៅក្នុងពិភពលោកនេះ សមាជិកនៃកិច្ចព្រមព្រៀងពាណិជ្ជកម្ម RCEP ដែលរួមមានបណ្ដាប្រទេសអាស៊ានទាំង 10 បូកចិន ជប៉ុន កូរ៉េខាងត្បូង អូស្ត្រាលីនិងនូវែលសេឡង់តំណាងឲ្យ 30% នៃប្រជាជនពិភពលោកនិង 28% នៃសេដ្ឋកិច្ចពិភពលោកគោលបំណងនៃកិច្ចព្រមព្រៀងនេះគឺដើម្បីកាត់បន្ថយពន្ធគយលើពាណិជ្ជកម្មមុខទំនិញនិងលុបចោលរបាំងពាណិជ្ជកម្មមិនមែនពន្ធគយនានាលោក Hiroshi Kajiyama រដ្ឋមន្ត្រីពាណិជ្ជកម្មជប៉ុនបានថ្លែងថាកិច្ចព្រមព្រៀងនេះនឹងបង្កើតវិធានសេដ្ឋកិច្ចស្មារភាពនិងសេរីលោក Lee Ka-jiang នាយករដ្ឋមន្ត្រីចិនបានពណ៌នាកិច្ចព្រមព្រៀងនេះថាជាពន្លឺនិងក្តីសង្ឃឹមក្នុងភាពស្រពិចស្រពិល កិច្ចព្រមព្រៀងពាណិជ្ជកម្ម RCEP ត្រូវបានស្គាល់យ៉ាងទូលំទូលាយថាជាកិច្ចព្រមព្រៀងដែលមានការគាំទ្រពីចិនដើម្បីប្រជែងជាមួយនឹងកិច្ចព្រមព្រៀងវឌ្ឍនភាពនិងទូលំទូលាយសម្រាប់ដៃគូពាណិជ្ជកម្មឆ្លងមហាសមុទ្រប៉ាស៊ីហ្វិក ឬ Comprehensive and Progressive Agreement for Trans-Pacific Partnership ហៅកាត់ថា CPTPP ដែលរួមមានប្រទេសចំនួន 11 នៅជុំវិញមហាសមុទ្រប៉ាស៊ីហ្វិកលើកលែងតែប្រទេសចិនលោក Mohammed Azmin Ali រដ្ឋមន្ត្រីឧស្សាហកម្មនិងពាណិជ្ជកម្មអន្តរជាតិម៉ាឡេស៊ីបានថ្លែងថាកិច្ចព្រមព្រៀងនេះជាសមិទ្ធផលនៃកិច្ចចរចារយៈពេល 8 ឆ្នាំដោយមានកម្លាំងញើសឈាមនិងទឹកភ្នែកបន្ទាប់ពីមានការសង្ស័យយ៉ាងជ្រាលជ្រៅជាច្រើនឆ្នាំថាចិននឹងត្រួតត្រាលើប្លុកពាណិជ្ជកម្មនេះការជជែកដេញដោលមិនចាំបាច់លើបណ្ដាគោលការណ៍ពាណិជ្ជកម្ម នឹងការសម្រេចមិនចូលរួមរបស់ឥណ្ឌាចុងក្រោយកិច្ចព្រមព្រៀង RCEP នេះគ្រាន់តែជាកិច្ចព្រមព្រៀងសាមញ្ញមួយដែលផ្តោតលើពាណិជ្ជកម្មមុខទំនិញតែប៉ុណ្ណោះប៉ុន្តែតើកិច្ចព្រមព្រៀងនេះនឹងជួយឲ្យចិនមានមុខមាត់ល្អជាសកលដែរឬទេនៅពេលដែលរដ្ឋាភិបាលក្រុងប៉េកាំងកំពុងស្ថិតក្នុងសង្គ្រាមពាណិជ្ជកម្មជាមួយនឹងសហរដ្ឋអាមេរិក លោក Garrett Ladder អ្នកសេដ្ឋកិច្ចជាន់ខ្ពស់ប្រចាំតំបន់អាស៊ីនៅក្រុមហ៊ុន Capital Economics បាននិយាយក្នុងន័យដើមថា កិច្ចព្រមព្រៀងពាណិជ្ជកម្ម RCEP អនុញ្ញាតឲ្យចិនចាត់ទុកថាខ្លួនជាជើងឯកនៃសកលភាវូបនីយកម្មនិងកិច្ចសហការពហុភាគីវាក៏ជួយឲ្យចិនស្ថិតក្នុងគោលជំហរល្អជាងមុនក្នុងការកំណត់វិធាននានាដែលគ្រប់គ្រងលើពាណិជ្ជកម្មក្នុងតំបន់លោក Lather បានលើកឡើងថារដ្ឋាភិបាលក្រុងប៉េកាំងមានភាពធូរស្រាលចិត្តនៅពេលកិច្ចព្រមព្រៀងថ្មីនេះមិនទាមទារឲ្យបណ្ដាសមាជិកបើកទីផ្សារសេវាកម្ម
បើកឲ្យមានសេរីភាពវិនិយោគកម្មនៃលទ្ធកម្មរដ្ឋាភិបាលឬមានការកាត់បន្ថយគោលនយោបាយឧស្សាហកម្មដែលទាំងនេះសុទ្ធតែជាការទាមទារលើបណ្ដាសមាជិកកិច្ចព្រមព្រៀងពាណិជ្ជកម្មឆ្លងមហាសមុទ្រប៉ាស៊ីហ្វិក CPTPP កិច្ចព្រមព្រៀង CPTPP បានជំនួសកិច្ចព្រមព្រៀងដៃគូឆ្លងមហាសមុទ្រប៉ាស៊ីហ្វិក Trans-Pacific Partnership ដែលគាំទ្រដោយសហរដ្ឋអាមេរិកបន្ទាប់ពីរដ្ឋបាលលោកត្រាំបានដើរចេញពីកិច្ចព្រមព្រៀងនោះសមាជិកនៃកិច្ចព្រមព្រៀងនេះមានអូស្ត្រាលីប្រ៊ុយណេឈីលីជប៉ុនម៉ាឡេស៊ីមិចស៊ិកនូវែលសេឡង់ប៉េរូសិង្ហបុរីនិងវៀតណាមការចុះហត្ថលេខាលើកិច្ចព្រមព្រៀង RCEP បានបង្កឲ្យមានសំណួរថាតើកិច្ចព្រមព្រៀងនេះនឹងធ្វើឲ្យសហរដ្ឋអាមេរិកក្រោមការដឹកនាំរបស់លោកប្រធានាធិបតី Joe Biden សម្រេចចិត្តត្រឡប់ចូលរួមក្នុងកិច្ចព្រមព្រៀងពាណិជ្ជកម្មអន្តរជាតិដូចជា CPTPP វិញឬនៅតែមិនចូលរួមជាមួយប្រទេសដទៃលោក Matt Fulton ប្រធានផ្នែកស្រាវជ្រាវចិនជាសកលនៅអង្គការ Merix ដែលជាអង្គការស្រាវជ្រាវនិងវិភាគមួយមានមូលដ្ឋានក្នុងទីក្រុង Berlin ប្រទេសអាល្លឺម៉ង់បានប្រាប់ VOA ក្នុងន័យដើមថាដោយសារតែមានបញ្ហាច្រើននៅក្នុងស្រុកនិងក្តីបារម្ភដែលមានស្រាប់ផងនោះអំពីផលប្រយោជន៍មិនស្មើគ្នានៃកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីវាច្បាស់ណាស់ថាលោក Biden នឹងសម្រេចចូលរួមជាមួយនឹងកិច្ចព្រមព្រៀងពាណិជ្ជកម្មឆ្លងមហាសមុទ្រប៉ាស៊ីហ្វិក CPTPP វិញលោក Fulton បានបន្ថែមក្នុងន័យដើមថាប៉ុន្តែការចុះហត្ថលេខាលើកិច្ចព្រមព្រៀង RCEP នឹងកាន់តែធ្វើឲ្យសហរដ្ឋអាមេរិកព្យាយាមកាន់តែខ្លាំងដើម្បីចូលរួមហើយប្រហែលជាធ្វើឲ្យឥណ្ឌាព្យាយាមដែរដើម្បីកុំឲ្យមើលទៅថាត្រូវបានគេទុកចោលឲ្យនៅក្រៅកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីដ៏ធំបំផុតក្នុងតំបន់ឥណ្ឌូ-ប៉ាស៊ីហ្វិកទោះជាត្រូវបានចុះហត្ថលេខាដោយមានការសរសើរខ្លាំងក្តីកិច្ចព្រមព្រៀង RCEP នេះនៅបន្សល់បញ្ហាជាច្រើនមិនទាន់ត្រូវបានដោះស្រាយកិច្ចព្រមព្រៀងនេះមិននិយាយពីចំនួនពាណិជ្ជកម្មក្នុងចំណោមប្រទេសសមាជិកដូចជាចិននិងអូស្ត្រាលីកិច្ចព្រមព្រៀងនេះផ្តោតលើតែការផ្លាស់ប្តូរទំនិញប៉ុន្តែមិននិយាយអំពីពាណិជ្ជកម្មក្នុងវិស័យសេវាកម្មដែលកំពុងតែមានការវិវត្តយ៉ាងលឿននៅទូទាំងពិភពលោកជាងពាណិជ្ជកម្មមុខទំនិញលោក Lester Ross ដៃគូម្នាក់ក្នុងក្រុមមេធាវីអន្តរជាតិ Wilmer Hale បាននិយាយក្នុងន័យដើមថាកិច្ចព្រមព្រៀងនេះមិនបានដោះស្រាយលើរបាំងពាណិជ្ជកម្មធំៗដូចជាការការពារកម្មសិទ្ធិបញ្ញានិងការឧបត្ថម្ភធនពីរដ្ឋនោះទេលោក Ross បានលើកឡើងថាវាមិនច្បាស់ទេថាតើកិច្ចព្រមព្រៀង RCEP នឹងមានផលប៉ះពាល់ដល់របាំងពាណិជ្ជកម្មដ៏គ្រោះគ្រាតដែលត្រូវបានអនុវត្តដោយរដ្ឋសមាជិកមួយប្រឆាំងនឹងរដ្ឋសមាជិកមួយទៀតឬយ៉ាងណាឧទាហរណ៍ដូចជាការរឹតបន្តឹងនាពេលថ្មីៗរបស់ចិនទៅលើទំនិញមួយចំនួនពីប្រទេសអូស្ត្រាលីលោក Simon Birmingham រដ្ឋមន្ត្រីពាណិជ្ជកម្មអូស្ត្រាលីយល់ថាកិច្ចព្រមព្រៀង RCEP ជាឱកាសមួយដើម្បីបើកទ្វារពាណិជ្ជកម្មដែលប្រទេសចិនបានបិទលោកបានថ្លែងថាកិច្ចព្រមព្រៀងនេះជាកិច្ចប្រឹងប្រែងរបស់ចិនដើម្បីមិនត្រឹមតែគោរពតាមលក្ខខណ្ឌក្នុងកិច្ចព្រមព្រៀងនោះទេប៉ុន្តែតាមស្មារតីរបស់កិច្ចព្រមព្រៀងនេះផងដែរប្រទេសអូស្ត្រាលីសង្ឃឹមថាចិននឹងបន្ធូរបន្ថយការរឹតបន្តឹងដែលខ្លួនបានដាក់លើការនាំចូលទំនិញមួយចំនួនពីអូស្ត្រាលីទោះជាកិច្ចព្រមព្រៀង RCEP បានជួយកាត់បន្ថយពន្ធគយក្តីប្រទេសតូចៗនៅក្នុងកិច្ចព្រមព្រៀងនេះដូចជាសមាជិកអាស៊ានទាំង10មានមូលហេតុផ្សេងៗគ្នាក្នុងការប្រួយបារម្ភជាឧទាហរណ៍ការពឹងផ្អែករបស់ពួកគេលើប្រទេសចិនអាចនឹងកើនឡើងទោះជាវាមិនច្បាស់ថាតើចិននឹងទិញទំនិញរបស់ពួកគេកាន់តែច្រើនឬក៏អត់ក្តីលោក Fulton បាននិយាយក្នុងន័យដើមថាប្រទេសឡាវនិងកម្ពុជាជាសមាជិករួចទៅហើយនៃតំបន់ពាណិជ្ជកម្មសេរីអាស៊ានចិនដូច្នេះកិច្ចព្រមព្រៀង RCEP មិនប្រកាសថាជាការផ្លាស់ប្ដូរសំខាន់នៅក្នុងរបាំងពាណិជ្ជកម្មជាមួយនឹងចិននោះទេសមាជិកអាស៊ានមានកម្ពុជាឥណ្ឌូនេស៊ីឡាវមីយ៉ាន់ម៉ាហ្វីលីពីនថៃប្រ៊ុយណេសិង្ហបុរីម៉ាឡេស៊ីនិងវៀតណាមលោក Fulton បានពន្យល់ថាបញ្ហាប្រឈមធំជាងនេះរបស់ពួកគេគឺការពឹងផ្អែកហួសហេតុទាំងផ្នែកសេដ្ឋកិច្ចនិងភូមិសាស្ត្រនយោបាយលើប្រទេសចិនជាពិសេសនៅពេលការប្រកួតយុទ្ធសាស្ត្ររវាងចិននិងសហរដ្ឋអាមេរិកកំពុងកើនឡើងនៅតំបន់អាស៊ីអាគ្នេយ៍ហើយប្រទេសសមាជិកនានាត្រូវបានគិស្នាឲ្យជ្រើសរើសភាគីដែលពួកគេគ្រប់គ្រងឯប្រព័ន្ធផ្សព្វផ្សាយរបស់រដ្ឋចិនបានយល់ថានេះជាឱកាសក្នុងការសរសើរដល់រដ្ឋាភិបាលខ្លួនសារព័ត៌មាន CGTN ដែលគ្រប់គ្រងដោយរដ្ឋចិនបានឲ្យដឹងថាកិច្ចព្រមព្រៀង RCEP រួមមានសម្ព័ន្ធមិត្តជាច្រើនរបស់សហរដ្ឋអាមេរិកការយល់ព្រមរបស់ពួកគេចំពោះកិច្ចព្រមព្រៀងនេះជាការបញ្ជាក់ថាប្រទេសចិននៅតែជាដៃគូសេដ្ឋកិច្ចមិនអាចខ្វះបានសម្រាប់ពួកគេនឹងថានៅទីបញ្ចប់ប្រទេសនៅក្នុងតំបន់នេះនឹងធ្វើការនិងសហការជាមួយគ្នាវាអាចនឹងត្រូវការពេលវេលាខ្លះមុនពេលប្រទេសណាមួយមើលឃើញពីផលប្រយោជន៍នៃកិច្ចព្រមព្រៀងនេះដោយសារតែប្រទេសចំនួន9នៃប្រទេសទាំង15ត្រូវផ្ដល់សច្ចាប័នមុនពេលកិច្ចព្រមព្រៀងនេះចូលជាធរមានលោក Nick Merrill
នៃអង្គភាពស្រាវជ្រាវនិងវិភាគនៃសារព័ត៌មាន The Economist បាននិយាយក្នុងន័យដើមថាផលប្រយោជន៍សេដ្ឋកិច្ចនៃកិច្ចព្រមព្រៀងនេះអាចនឹងមានតែបន្តិចបន្តួចប៉ុណ្ណោះសម្រាប់តំបន់អាស៊ីអាគ្នេយ៍ប៉ុន្តែនឹងមានការវិវត្តផ្នែកពន្ធគយនិងពាណិជ្ជកម្មគួរឲ្យចាប់អារម្មណ៍សម្រាប់យើងតាមដានក្នុងតំបន់អាស៊ីអេសានលោកមេរ៉ូបានបន្ថែមថាការផ្ដល់សច្ចាប័នទំនងនឹងមានភាពស្មុគស្មាញបន្តិចនៅក្នុងសភាជាតិដោយសារតែមាននិន្នាការប្រឆាំងចិននិងប្រឆាំងពាណិជ្ជកម្មពីរដ្ឋធានី Washington ខ្ញុំចាប់ចត្រា VOA សួស្តីលោកអ្នកស្ដាប់ជាទីមេត្រី VOA យើងខ្ញុំមានកម្មវិធី Hello VOA ពីរលើកក្នុងមួយសប្តាហ៍គឺនៅថ្ងៃច័ន្ទនិងថ្ងៃព្រហស្បតិ៍យើងខ្ញុំមានភ្ញៀវពិសេសនិងអ្នកជំនាញការនានាពីបញ្ហាផ្សេងរួមមាននយោបាយសិទ្ធិមនុស្សការរំលោភដីធ្លីនិងបញ្ហាសុខភាពបើសិនជាលោកអ្នកចង់ចូលរួមសូមអញ្ជើញទូរស័ព្ទមកលេខ012 51 51 94ឬផ្ញើអ៊ីមែលមកកាន់ hellovoa@voanews.com លោកអ្នកថែមទាំងអាចផ្ញើសំណួរតាមទំព័រ Facebook គឺ facebook.com/voakhmer ហើយបើលោកអ្នកខកខានមិនបានស្ដាប់កម្មវិធី Hello VOA តាមការផ្សាយបន្តផ្ទាល់របស់យើងសូមអញ្ជើញទៅកាន់គេហទំព័ររបស់យើង khmer.voanews.com ហើយចុចលើពាក្យ Hello VOA ដែលស្ថិតនៅផ្នែកខាងក្រោមបំផុតដើម្បីស្ដាប់កម្មវិធីនេះឡើងវិញសូមអរគុណការប្រែប្រួលអាកាសធាតុគឺជាអភិភាពមួយនៅក្នុងបណ្ដាអភិភាពកម្ពុជារបស់លោក Biden ដែលគេរំពឹងថាលោកនឹងធ្វើឲ្យរដ្ឋាភិបាលសហរដ្ឋអាមេរិកទាំងមូលយកចិត្តទុកដាក់ទៅលើបញ្ហានេះលោក Steve Baracona រាយការណ៍ពីរដ្ឋធានី Washington ហើយលោកឈឹមសុមេតជួនសេចក្តីប្រែសម្រួលដូចតទៅនៅពេលដែលលោក Joe Biden ដែលត្រូវព្យាករថាជាប្រធានាធិបតីជាប់ឆ្នោតសហរដ្ឋអាមេរិកប្រឹងប្រៀបទទួលយកអំណាចសិទ្ធិមានពីលោកប្រធានាធិបតី Donald Trump ពួកអ្នកជំនាញរំពឹងថានឹងមានការប្រែកលាស់សឹងតែទាំងស្រុងនៅគោលនយោបាយអំពីអាកាសធាតុក្នុងអាណត្តិប្រធានាធិបតីរបស់លោក Trump ត្រូវកំណត់ដោយការបន្ធូរបទបញ្ញត្តិលើអ្នកផលិតប្រេងឥន្ធនៈការបន្ថយស្តង់ដារសមត្ថភាពសម្រាប់យានយន្តនិងប្រដាប់ប្រដាប្រើប្រាស់ក្នុងផ្ទះនិងការមើលងាយដល់កិច្ចព្រមព្រៀងអន្តរជាតិស្តីពីអាកាសធាតុទោះបីលោកបានបដិសេធថាការប្រែប្រួលធាតុអាកាសជាការបញ្ឆោតក៏ដោយក៏លោកត្រាំបានអួតចានដងថាចាប់តាំងពីថ្ងៃទី1ទៅរដ្ឋបាលខ្ញុំបានចាត់ទុកបញ្ហាប្រែប្រួលអាកាសធាតុជាអាទិភាពកំពូលមួយដោយធ្វើឲ្យប្រកបពជាថាប្រទេសអាមេរិកមានខ្យល់និងទឹកស្អាតបំផុតមួយនៅលើផែនដីចំណែកឯលោក Biden វិញលោកបានចាត់ទុកការប្រែប្រួលធាតុអាកាសតែជាអតិភិបមួយក្នុងបណ្ដាអតិភិបកម្ពុជាដែលរដ្ឋបាលលោកនឹងដោះស្រាយជាមិនទាន់នៅពេលចូលកាន់តំណែងភ្លាមលោកប្រធានាធិបតីជាប់ឆ្នោតរូបនេះបានធ្វើការឃោសនាបោះឆ្នោតលើផែនការមួយមានទឹកប្រាក់ 1.7 លានដុល្លារសម្រាប់ការធ្វើអន្តរការទៅកាន់ប្រភពធម្មពលស្អាត 100% មិនហួសពីឆ្នាំ2050ផែនការនេះជារបៀបដោះស្រាយមួយដែលនឹងចូលជ្រាបក្នុងផ្នែកទាំងអស់នៃរដ្ឋាភិបាលនិងសេដ្ឋកិច្ចជាមួយវិធានការដើម្បីបន្ថយជាលំដាប់នៃការបញ្ចេញឧស្ម័នផ្ទះកញ្ចក់ដែលបានរួមចំណែកក្នុងការធ្វើឲ្យសកលលោកក្តៅជាងមុនក៏ប៉ុន្តែលោក Biden នឹងប្រឈមនឹងការជំទាស់ទោះបីគណៈបកប្រជាធិបតេយ្យគ្រប់គ្រងសភាតំណាងរាស្ត្រនៅពេលនេះគណៈបកសាធារណរដ្ឋគ្រប់គ្រងព្រឹទ្ធសភាដោយរំចាំការបោះឆ្នោតជាថ្មីសម្រាប់អាសនៈ2នៅក្នុងរដ្ឋ Georgia ដែលនៅទីនោះគណៈបកសាធារណរដ្ឋមានការគ្រប់គ្រងច្រើនលោកប្រធានាធិបតី Trump ក៏បានតែងតាំងពួកចក្រមអភិរក្សនិយមច្រើនអ្នកក្នុងតុលាការសហព័ន្ធនៅទូទាំងប្រទេសដោយមានរួមបញ្ចូលទាំងក្នុងតុលាការកំពូលផងដែរហើយពួកគេទំនងជានឹងមិនពេញចិត្តអំពីការបង្កើនការត្រួតពិនិត្យរបស់រដ្ឋាភិបាលពួកអ្នកជំនាញនិយាយថាយ៉ាងនេះក្តីក៏រដ្ឋបាលលោក Biden នៅតែមានអនុភាពក្នុងការបំពេញកិច្ចការនេះពួកអ្នកជំនាញចារអ្នករំពឹងថាលោក Biden នឹងបញ្ចូលបញ្ហាការប្រែប្រួលអាកាសធាតុ
តែក្នុងកិច្ចការរដ្ឋាភិបាលស្ទើរតែទាំងអស់កិច្ចការនេះមានចាប់ផ្ដើមពីក្រសួងការបរទេសដែលនៅទីនោះគេរំពឹងថាលោកបៃដិននឹងចូលរួមវិញជាបន្តក្នុងកិច្ចព្រមព្រៀងអង្គការសហប្រជាជាតិស្ដីពីការប្រែប្រួលអាកាសធាតុក្នុងក្រុងប៉ារីសការពីឆ្នាំ2015ទីប្រធានការពារបរិស្ថាននិងក្រសួងធម្មពលនឹងមានការផ្ដោតយកចិត្តទុកដាក់ ជាថ្មីលើការកាត់បន្ថយឧស្ម័នផ្ទះកញ្ចក់ក៏ប៉ុន្តែការប្រែប្រួលធាតុអាកាសនិងទំនោរជានឹងបង្ហាញខ្លួននៅក្នុងរបៀបវារៈនៃទីភ្នាក់ងារឯកទេសដែរជាឧទាហរណ៍ក្រសួងកសិកម្មប្រហែលចាត់វិធានការបន្ថែមដើម្បីឧបត្ថម្ភចំផ្ដើមវិធីដែលពួកកសិករពួកម្ចាស់កសិដ្ឋាននិងពួកមេត្រីអាចប្រើប្រព័ន្ធធម្មជាតិសម្រាប់រក្សាទុកសារធាតុ កាបូនលោកសាសាម៉ាក់ឡឺជានាយកគម្រោងការធម្មពលនៅឯមជ្ឈមណ្ឌលគូលនយោបាយនៃគណៈបកទាំងពីរបាយផាតិសិនប៉ូលីស៊ីសេនធឺលោកបានយល់ថាការនេះអាចនាំឲ្យមានការយកចិត្តទុកដាក់ជំនន់លើបញ្ហាធាតុអាកាសហើយក៏នឹងជួយពង្រីកចំនួនក្រុមអ្នកមានផលប្រយោជន៍ដែលឃើញថាការជឿនលឿនខាងបញ្ហាអាកាសធាតុ នៅក្នុងផលប្រយោជន៍ខាងយុទ្ធសាស្ត្ររបស់ពួកគេក្រសួងមហាផ្ទៃសហរដ្ឋអាមេរិកបានបើកឲ្យមានការឃោងយកប្រេងក្នុងផ្ទៃដីសហព័ន្ធគេរំពឹងថាលោកបៃដិននឹងប្រែក្រឡាស់និន្នាការនេះមិនមែនគ្រាន់តែរឹតបន្តឹងលើការឃោងយកប្រេងនឹងឧស្ម័នប៉ុណ្ណោះទេតែបើកចំហដីធ្លីសហព័ន្ធសម្រាប់អភិវឌ្ឍថាមពលកកើតជាថ្មីបានផងដែរលោក ជានាយកគោលនយោបាយអាកាសធាតុនៅឯមជ្ឈមណ្ឌលនីសកាដិនដែលជាវិទ្យាស្ថានស្រាវជ្រាវខាងគោលនយោបាយមានមូលដ្ឋាននៅក្នុងរដ្ឋធានីវ៉ាស៊ីនតោនលោកបានក៏សម្គាល់ថាកន្លែងដែលទីភ្នាក់ងារដែលជួលដីធ្លីសម្រាប់គម្រោងការទាំងនេះដាក់ថាមពលរបស់ពួកគេជាបញ្ហាសំខាន់លោកយូសេហ្វម៉ាស់គុតក៏សម្គាល់ថាលោកបៃដិន ក៏នឹងប្រហែលជានឹងជ្រើសរើសអ្នកយកចិត្តទុកដាក់ខ្លាំងអំពីអាកាសធាតុឲ្យកាន់តំណែងសំខាន់ៗនៅក្នុងស្ថាប័ននីតិកម្មសំខាន់ៗដោយមានរំចូលគណៈកម្មការនីតិកម្មសហព័ន្ធខាងធម្មពលនិងគណៈកម្មការខាងបានភិហ៊ុននិងការបដូប្រាក់ផងដែរពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំឈឹមសុម៉េត VOA ផ្សាយរបស់ VOA នៅព្រឹកនេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនឹងអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រ khmer.voanews.com សូមលោកអ្នកនាងរងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងខ្ញុំនៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីតាមរលក វិទ្យុ 25 ម៉ែត្រ ត្រូវនឹងកម្រិត 11695 និង 1575 kHz សូមលោកអ្នកនាងប្រកបដោយសុភមង្គលគ្រប់ប្រការអរុនសួស្តី